ព័ត៌មានដែលដែលមួយទៀតនេះគឺក្រសួងស្ថាប័នរួមទាំងវត្តមានរបស់អង្គការសង្គមស៊ីវិលបានរៀបចំនៅសិក្ខាសាលានៅក្នុងថ្ងៃនេះដើម្បីប្រមូលនៅធាតុចូលបន្ថែមទៅលើសេចក្តីព្រៀងផែនការសកម្មភាពនៃគោលនយោបាយជាតិស្តីពីប្រព័ន្ធកិច្ចការពារកុមារឆ្នាំ2019-2020ជាក់ស្ដែងសម្រាប់ការប្រមូលធាតុចូលនៅពេលនេះគឺផ្ដោតទៅលើផែនការធំៗចំនួន 3 សម្រាប់សិក្ខាសាលានេះរៀបចំឡើងដោយអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារនិងមានមន្ត្រីជំនាញមកពីក្រសួងស្ថាប័នពាក់ព័ន្ធរួមទាំងវត្តមានរបស់អង្គការសង្គមស៊ីវិលជាគោលដៅនៃការជួបជុំគ្នានៅពេលនេះគឺដើម្បីប្រមូលនៅធាតុចូលបន្ថែមលើសក្តីព្រៀងផែនការសម្រាប់អនុវត្តគោលនយោបាយជាតិស្តីពីប្រព័ន្ធកិច្ចការពារកុមារ2019-2020លើកបីចំណុចធំៗរួមមានផែនការសកម្មភាព2006-2009 ផែនការអភិវឌ្ឍន៍ធនធានមនុស្សនិងថវិកានិងផែនការត្រួតពិនិត្យនិងវិដំឡៃនេះជាការលើកឡើងរបស់លោកជំទាវនាយកសភាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារយើងដឹងហើយថាគោលនយោបាយជាតិយើងប្រើពាក្យអញ្ចឹងវាមិនមែនជាគោលនយោបាយរបស់អ្នកណាមួយឯងគោលនយោបាយជាតិគឺជាគោលនយោបាយសម្រាប់ ជាតិទាំងមូលដើម្បីរួមគ្នាអនុវត្តហើយគោលនយោបាយជាតិនេះយើងរៀបចំឡើងគឺយើងព្យាយាមបន្ស៊ីទៅនឹងយន្តការដែលមានស្រាប់ហើយបន្តអនុវត្តឲ្យមានលក្ខណៈជាប្រព័ន្ធហើយអ្វីដែលយើងរៀបចំនេះយើងឃើញថាក្នុងន័យការរៀបចំផែនការឲ្យមានប្រសិទ្ធភាពយើងឃើញថាតាមរយៈការគោលនយោបាយយើងឃើញថាសសរស្តម្ភ 3 ជាសំខាន់ជាយុទ្ធសាស្ត្របំផុតនោះគឺទី 1 បង្ការទប់ស្កាត់ ទី2ការអន្តរាគមន៍ហើយទី3គឺការផ្ដល់សេវាឆ្លើយតបហើយយើងឃើញថាក្នុងសសរស្តម្ភនីមួយៗក៏យើងបានបញ្ជាក់ច្បាស់ពីមុំទាំង4ជាសំខាន់បំផុតដែលយើងមើលឃើញថាទី1ប្រព័ន្ធអប់រំបណ្ដុះបណ្ដាលចាស់យើងឃើញថានេះគឺជាសារៈសំខាន់ហើយមួយទៀតប្រព័ន្ធមួយទៀតគឺប្រព័ន្ធសុខាភិបាលរបស់កុមារហើយប្រព័ន្ធ យុទ្ធធម៌កុមារនិងប្រព័ន្ធសុខាភិបាលលោកជំទាវបញ្ជាក់បន្ថែមទៀតថាគោលនយោបាយស្តីពីកិច្ចការពារកុមារនេះគឺជាត្រីវិស័យចង្អុលបង្ហាញដល់ផ្នែកពាក់ព័ន្ធឲ្យបំពេញការងារជាលក្ខណៈប្រព័ន្ធប្រតិក្រឡាដែលធ្វើយ៉ាងណាឲ្យកុមារជាអ្នកទទួលផលនិងក្រុមគ្រួសារទទួលបានអត្ថប្រយោជន៍ដែលមានប្រសិទ្ធភាពលោកជំទាវបន្តទៀតថាសប្តាហ៍នេះបើទោះបីជាមានកិច្ចខិតខំប្រឹងប្រែងពីរដ្ឋាភិបាលនិងផ្នែកពាក់ព័
chào, cả cho bôn thần kia rồi bỏ ảnh áp chí bàn. Lâu chúm tiêu bán lực lãng đa tha, Campuchia chia bật tế đã miên mà nụ thật nơi vây khmên chán, để phụ kết nâng khai chia thôn thiên mà nụ, chúm rung sẽ tất cả chiếc nơi bê khả mộng. Càng vị này dựng lực của má, nơi không thay ní, nâng bằng cao nơi thôn thiên mà nụ đã miên chúm niếng, nâng bật cọp đòi sát cả đàn nơi bố nơi bê ảnh áp. Hai ca vị địa dục này cứ trở cả phê và lý đầm bầy mơ khơn chia là tập hóa, đã khó bị ca vị địa dục lợi phần này xây tiền.